បាទសួស្តីប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាបាទជាពិសេសប្រិយមិត្តដែលនិយមតាមដាននិងផ្សងសំណាងជាមួយនឹងឆ្នោតយួនបាទសូមស្វាគមន៍មកកាន់ Channel ផ្សារឆ្នោត788របស់ Admin ម្ដងទៀតហើយបាទជួបគ្នាជាមួយ Admin នៅថ្ងៃនេះគឺត្រូវនៅថ្ងៃទី4ខែសីហាឆ្នាំ2026បាទពុកម៉ែបងប្អូននឹងទេថាថ្ងៃនេះ Admin មានលេខល្អមែនទែនបាទហើយក៏បានសម្រិតសម្រាំងដើម្បីនាំយកនៅគ្រាប់លេខពិសេសពិសេសដែលមានសង្ឃឹមខ្ពស់មកចែកជូនបងប្អូនយកទៅផ្សងសំណាង បាទហើយលាភហើយជ័យហើយលុយចូលហៅប៉ៅទាំងអស់គ្នាបាទប៉ុន្តែមុននឹង admin ទំលាយលេខតម្រុយឆ្នោតសម្រាប់ថ្ងៃនេះបាទ admin សូមចិត្តពុកម៉ែបងប្អូនម្នាក់មួយបន្តិចបាទសូមជួយចុចប៊ូតុង Subscribe ម្នាក់មួយព្រមទាំងចុច Like និង comment ពាក្យថាហេងហេង168នៅខាងក្រោមវីដេអូនេះម្នាក់មួយផងបាទដើម្បីជាកម្លាំងចិត្តដ៏ធំធេងសម្រាប់ admin ក្នុងការខំប្រឹងរកលេខល្អៗលេខឈុតឈុតមកចែកជូនបងប្អូនយកទៅផ្សងសំណាងដោយឥតគិតថ្លៃជារាល់ថ្ងៃបាទបាទហើយការចុច Subscribe នេះដែរក៏ដើម្បីឲ្យពុកម៉ែបងប្អូនអាចទទួលបាននៅវីដេអូតម្រុយឆ្នោតមុនគេនិងបង្កើតឱកាសហេងមុនគេជារាល់ថ្ងៃពុកម៉ែបងប្អូនតោះឥឡូវនេះបើចុចរាល់ហើយកុំឲ្យខាតពេលយូរយើងទៅមើលលេខសំណាងថ្ងៃនេះទាំងអស់គ្នាបាទបងប្អូនចូលចំពោះលេខត្រេង2ខ្ទង់ដែល admin បានសម្រាំងទុកយ៉ាងស្អាតសម្រាប់ថ្ងៃនេះរួមមានបាទខ្ទង់ទី1គឺមានលេខ82ខ្ទង់ទី2គឺមានលេខ56ខ្ទង់ទី3គឺមានលេខ37និងខ្ទង់ចុងក្រោយគឺមានលេខ65បាទចំណែកឆ្នោត3ខ្ទង់វិញម្ដងដែលជាលេខធំលេខបុកប៉ុសបាទបងប្អូនអាចយកទៅលេងគុណបានគឺមានលេខ572គុណនិងលេខ279គុណបាទបាទរីឯបងប្អូនដែលចូលចិត្តលេងលេខអុកខ្ទង់ដែលដើម្បីការពារនិងធានាសុវត្ថិភាពខ្ពស់បាទថ្ងៃនេះ admin សូមណែនាំឲ្យអុស2ខ្ទង់គឺអុសខ្ទង់50និងអុសខ្ទង់30បាទដើម្បីកុំឲ្យបងប្អូនមានការភ័ន្តច្រឡំឬក៏មិនទាន់ admin សូមបញ្ជាក់និងរំលឹកគ្រាប់សំណាងទាំងអស់នេះជូនម្ដងទៀតបាទគ្រាប់ត្រេង2ខ្ទង់82 56 37និង65គ្រាប់ធំ3ខ្ទង់572គុណនិងលេខ279គុណលេខអុសខ្ទង់សូមអុសខ្ទង់50និងអុសខ្ទង់30បាទបាទបងប្អូនអាចកត់ទុកឥឡូវនេះបានលេខទាំងនេះមានសង្ឃឹមខ្ពស់មែនទែនសម្រាប់ថ្ងៃទី4នេះបាទបាទឥឡូវនេះម៉ោងវេលានៃការចែករំលែកតម្រុយឆ្នោតយួនពី Channel ផ្សារឆ្នោត788បានឈានមកដល់ទីបញ្ចប់ហើយបាទជាចុងក្រោយឲ្យមានសូមលើកហាត់បួងសួងជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទឲ្យមានសំណាងល្អហេងហេងទទួលបានលាភជ័យត្រូវទាំងលេខតូចត្រូវទាំងលេខធំចុះកប់ហប៉ៅគ្រប់គ្នាណាបាទសូមជម្រាបលានិងជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតជាមួយ admin ដដែលសំណាងល្អទាំងអស់គ្នាណាbye bye.